ហាងដឹកស្តមដកកំភ្លើងបាញ់មួយគ្រាប់គំរាមមេចុងភៅរបស់ខ្លួនផ្អើដល់សមត្ថកិច្ចម្ដងម្នាក់ដែលគេស្គាល់ថាជាថៃកែហាងយីហោដឹកស្តមបានដកកំភ្លើងបាញ់គំរាមមេចុងភៅដែលធ្វើការនៅក្នុងហាងរបស់ខ្លួនមួយគ្រាប់បង្កការភ្ញាក់ផ្អើដល់កម្លាំងសមត្ថកិច្ចកាលពីវេលាម៉ោង 11ជនបង្កដែលជាថៅកែហាងរូបនោះមានឈ្មោះផលភេទប្រុសអាយុ48ឆ្នាំចំណែកជនរងគ្រោះមានឈ្មោះឈូកសុភីមភេទប្រុសអាយុ43ឆ្នាំមករបរជាមេចុងភៅនៅក្នុងហាងកើតហេតុខាងលើស្នាក់នៅម្ដុំចំការដូងខណ្ឌដង្កោមកតាមសម្ដីរៀបរាប់របស់ជនរងគ្រោះបានឲ្យដឹងថារូបគាត់បានធ្វើការនៅហាងឌឹកស្តមនេះរយៈពេលច្រើនឆ្នាំមកហើយហើយមុនកើតហេតុថៅកែហាងដែលជាជនបង្កបានមកសួរនាំរូបគាត់ថា មិនបានមកកັບរទេះដុតគោរបស់គាត់ហើយរូបគាត់ក៏បានប្រាប់ទៅវិញថារូបគាត់មិនបានកັບរទេះដុតគោនោះទេហើយគាត់ក៏មិនដឹងអីដែរតែថៃកែហាងរូបនោះមិនជឿហើយបានរករឿងគាត់នឹងរកវាយលើរូបគាត់ថែមទៀតបន្ទាប់មកជនបង្កដែលជាថៃកែតូបនោះបានបោះពាក្យសម្ដីថាហែងតិចទៀតនឹងដឹងគ្នាហើយរួចជនបង្កបើករថយន្តមួយគ្រឿងចេញទៅបាត់ លុះមួយសន្ទុះក្រោយមកម៉ោងកាត់ហេតុខាងលើជនបង្កបានបើករថយន្តត្រឡប់មកវិញក៏បានដកកំភ្លើងភ្ជង់និងដេញបាញ់គាត់ធ្វើឲ្យគាត់ភ័យស្លន់ស្លោរត់ពេញក្នុងហាងភ្លាមៗនោះជនបង្កបានបាញ់ឡើងលើមួយគ្រាប់បង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងរួចគេចខ្លួនបាត់ជនរងគ្រោះបានបន្តទៀតថាហាងដឹកស្តមនេះមានថៃកែ3នាក់ចូលភៀសហ៊ុនគ្នាចំណែកថៃកែដែលជាជនបង្កតែងតែមករករឿងទៅលើរូបគាត់ជាញឹកញាប់ចំណែកថៃកែ២នាក់ទ
ban cho mộc đó ban promo hoa tang sầm bọc rỗm nâng nón chôn đồn cua tại đạp bị bẩn đắng nơi atikara than nơi cô ba khăn trầm pi mẹ cà ra đam bay ao smart cách sao chiêu rộp chập chun bằng có mộc chặt ca tới tam phơi chụp bạc ប៉ណ្ណឹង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 ប៉ណ
đấy bài quạt bên thơ cài đấy chấm luôn một con trai của nhông hồn cả em mua năng.